លោកបានកោះប្រជុំទាំងទេវតាកំឡោះទេវតាកំមុំបាទលោកកោះប្រជុំថាចាត់ប្រឡងតំយើងទាំងពីរអង្គដើម្បីពងនាំនៅកបាត់កោកៃនិងទឹកសែនមេដោបាទឮថាថ្ងៃនេះកូនលោកមេបាបាទនៅព្រៃខ្សាយនឹងលោកមានអស់ហើយអកកដងភ្លេងខ្មែរអាចារ្យឯកឧត្តមលោកជំទាវលោកមកជួបជុំអស់ហើយបើចឹងដឹងថាលោកនៅខ្វះអីទេអូន ចាអត់ដឹងទេណាបង បាទលោកនៅខ្វះក្បាត់កោកៃនិងកត្រៃមាសប្រាក់បើចឹងទេធីតាអូនយើងកុំបង្អង់យូរណាបើចឹងយើងបើកទឹកត្រចក្កសម្លឹងទៅឋានកណ្ដាលឲ្យឃើញកូនលោកភោគផល្លាសម្បត្តិតែម្ដងទៅអូនណាសូមរំលឹកគុណដល់ស្កទេវរាជដែលស្ដេចលោកជាទេវតាបើកទឹកត្រចក្កកាលណាទៅឋានកណ្ដាលឲ្យឃើញកូនលោកភោគផល្លាសម្បត្តិដោយសេចក្តីប្រាថ្នាហេភាំ អីម្ចាស់បង យ៉ាងម៉េចទៅម្ចាស់អូន បងបើកទ្វារមេទៅម្ចាស់អូនក៏លេចមើលទៅឃើញហើយណាម្ចាស់បងអីកូនលោកផល្លាមកសម្បត្តិស្រស់ស្អាតណាស់កូនកំមុំកូនកំឡោះពិតជាស័ក្តិសមគ្នាណាស់ម្ចាស់បង បាទបើចំណែកបងវិញបើកទៅឃើញមិនត្រឹមប៉ុណ្ណោះសោតទៀតណាកូនក៏មុំមើលទៅស្អាតណាស់កូនលោកមេបាហើយដឹងនាងឈ្មោះអីដែរ អត់ដឹងឈ្មោះអីទេបង មាសថារី មាសផារី មិនអាចជាគូនឹងកូនកន្លោះ កូនកំឡោះ មិនធម្មតាទេអូន នាងអីដែរបង បាទផាន់ផាន់អីទេ ផាន់ដាវ៉ាត់ ផាន់វ៉ាត់ចឹងហ៎ ចាចាបង ហ្នឹងហើយភ្លេចមើលអសរវិញហ្នឹងហើយបាទបើចឹងអ្នកទាំងពីរស័កសមណាស់អូនអើយមិនធម្មតាទេណាបាទឲ្យត្រូវនឹងសម្អាការអូនឯងដឹងសម្អាការនៅណាដែរ សម្អាតការនៅណាបង បើតាមខ្ញុំពិនិត្យមើលស្ដាប់មើលទៅថាសម្អាងការនោះមកពីខាងត្រយលិចហ៎ អូត្រូវលិចបងណោះ បាទមិនធម្មតាទេទឹកដៃបាទទាំងជាងថតសំបីតែជាងថតអូនឯងមើលសិតតែក្មេងៗ ចាបង លងហើយថតអត់មានស្វីលក៏ថតជាប់ដែរ អើយអាមិនអត់មានស្ពីលទៅជុំ នេះ វិញបង គាត់ប្រកែខាងផលិតណា ផលិតអ្វី លងហើយរីឯកូនក៏មុំអូនអើយមិនធម្មតាទេណាមើលមកផ្លែតរឹតតែដូចទីដៃ ដូចអី ដូចព្រះម៉ែគង់ស្អ៊ីមអញ្ចឹង អូព្រះម៉ែកូនស្រីក្នុងរឿងស្រស់ស្អាតណាស់បង ឡើងហើយបើបានចឹងទៅសោចមិនត្រឹមគួចតពល់ទេគួចដល់ស្លឹកកាជីមកគួ ចា ចទៀតហ៎ ម្ចាស់បងអើយគាត់មើលទៅវងភ័ក្រសែនសំអស្ចារ្យណាស់បងសំในភូមិរាំងខ្ញុំព្រមព្រៃចង្កេះមកខ្លំសំនឹងជើងដៃឯពោហាស្ដីញាតិមិត្តស្រឡាញ់ចូលចិត្តណាម្ចាស់បង ពិតប្រកបហើយម្ចាស់អូន លោកបណ្ឌិតគូនិងនាងកល្យាណីនៃស្រីគ្រប់លក្ខណាម្ចាស់បង ពិតប្រកបហើយចុះកូនប្រុសល្អអីហ៎ ល្អសម្បត្តិ បាទល្អរូបទៀតណា ចាបង បាទហើយចុះកូនក៏មុំល្អទាំង ច រៀង រិយាណាបង បាទល្អទាំងរៀង ល្អគ្រប់ប្រាំ រួចអ្នក ប្រការ ទាំងពីរអ្នកណាល្អជាងទៅអូនណា ល្អដូចគ្នាតាបង បាទល្អកូនកន្លោះល្អមួយយ៉ាងរីឯលោកឪពុកនិងអ្នកម្ដាយនេះល្អមួយយ៉ាងដែរ ចាបង បើចឹងអូនឯងចូលជម្រាបសួរគាត់តិចទៅហ្នឹងហើយ ចាជម្រាបសួរលោកមេបាទាំងសងអញញឹមស្រស់ណាបងណែកែកន្លងអញញឹមតាំងពីល្ងាចមិញ តាំងពីល្ងាចចុះ ចាចាបងចាជំរាបសួរលោកមេបា អរគុណ ចាកូនស្រីកូនប្រុសលោកមេបា កូនស្រី កូនស្រីចង់ផ្លេចទៀតតោះលោកមេបាបានបត់ប្រហែលដែ បត់4 បត់4ស្រីប្រហែលប្រុសប្រហែលនោះ ស្រី3ប្រុស1 អូស្រី3ប្រុសតែមួយទេហើយចង់លោកមេបាខាងនោះបងសួរគាត់មើល បាទជំរាបសួរលោកប្រុសណាបាទមិនធម្មតាតែលោកប្រុសនៅខាងស្រុកយើងនឹងដែរតែបាទនៅនឹងដែរទេខ្ញុំអត់សូវស្គាល់គាត់ណា ស្គាល់ ហ្នឹង ទេ ហើយ ជួបពេលល្ងា មិន ច ធម្មតាលោកមេបាខាងកូនកន្លោះណាមើលតែទ្រូងមុខគាត់ណាមើលកូនកន្លោះបាទមុខស្រីគាត់ដែរ ដូចគាត់ ប៉ិនមិនសូវកាត់មកពីគាត់អឺមកគាត់ពេកទេ កាត់ទៅណាវិញ កាត់មករកលោកស្រីណែទម្រង់មុខកូនកន្លោះណា ពិតប្រកប ហ្នឹងហើយហើយលោកប្រុសបាទរៀបចំការកូនចឹងមានអារម្មណ៍យ៉ាងណាដែរលោកប្រុស អារម្មណ៍សប្បាយ រំភើបណា បាទ បង ស្មានហ្នឹងលោកសប្បាយប៉ុណ្ណឹង ចា៎ ហើយតម្រាំល្ងាចតិចមិនដឹងសប្បាយប៉ុណ្ណា អូ ព្រោះល្ងាចមានអកក្តង់ ចា៎ ហើយអកក្តង់ក៏មិនមែនអ្នកឆ្ងាយដែរ មានអ្នក សិត ឆ្ងាយ តែបងប្អូនគាត់ដែរហ្នឹង ចាបង បាទអកក្តង់ក្រុមនាយក្លោ អូនេះក្លោយើងល្បី បាទ ណាស់ មិនអីទេណាបាទហើយនៅអង្គុយខាងអឆ្វេងដៃលោកប្រុសហ្នឹងត្រូវជាមិនដែរ ខាងស្ដាំដៃនៅភរិយា អូ បាទ អារម្មណ៍នៅតែភ គាត់ រិ កន្លះ យាតបង ព្រាមហ្នឹងហើយ ចា ឆ្លើយខុសណាបាទត្រូវជាឧត្តមភរិយាជំរាបសួរលោកស្រីហើយបញ្ជួនប្រមាណហើយលោកស្រី 43 ច្បាស់ឲ្យចេះ43 ចាបង ហ្នឹងហើ អត់ យ មានទៅលេខឆ្នោតអី ឯណាយីខុំមានមក អេ យាយខំគាត់ឈប់លេងហើយ ហ៎ យាយខំឈប់លេងហើយ អត់ទេថ្ងៃមុនទេមកខ្ញុំ ទេមិនទៀតបង ថាបើអាទិត្យឯងទៅក្បែរនោះសេរីផង អីសេរីគេ អាណាដឹង ក៏សេរីអាសេរីអីចិត្តការចៅទេបងអី ខ្សែ3ច្បាស់ចាស់មិនហ្នឹងហើយហើយនៅខាងស្ដាំដៃលោកស្រីត្រូវជាម៉េច ពេញដៃត្រូវស្វាមី អារម្មណ៍នេះនៅស្វាមីណាបង ត្រូវជាឆ្វាមីណាហើយចាំមើលខ្ញុំសួរលោកស្រីខ្ញុំអត់ចេះមាត់ទេតាំងពីល្ងាចលោក តាំងពីល្ងាចទៅបងណោះបានតែខ្ញុំហ្នឹង ហើយសង្ស័យថាដេកលក់ក៏គ្មានមាត់រកពីណាដែរ អូ ណា លួយមិនមកជិះនិយាយប អើ ង យលោកស្រីងើបមុខអាចោអឺលោកស្រីចាហ្នឹងហើយហើយមានអារម្មណ៍យ៉ាងណាបានការកូននោះ បាយចិត្តខ្លាំងណាស់ សប្បាយចិត្តខ្លាំងណាស់ឃើញទេ សប្បាយឥឡូវលោកស្រីសប្បាយចិត្តប៉ុណ្ណាធ្វើដៃឲ្យបងប្អូនមើលមើលធ្វើដៃមក បណ្ណាបណ្ណៃហ៎ ប៉ុណ្ណាណៃ ចា ហ៎ បណ្ណៃបណ្ណៃ មិនធម្មតាទេថ្ងៃនេះឡើងបាទមហាសេដ្ឋីណា ថៃណាបង លោកអើយហើយប្រាប់ភ្ញៀវប្រមាណដែរលោកស្រីអូ70តុកនៅស្មើនឹង700 700នាក់ណាបង បើចឹងទេស្ដេចក្រុងកលីផ្ដាំតាមគ្រូអាចារ្យគេមិនថាលោកស្រីលោកប្រុសនេះប្រាប់ភ្ញៀវ700ឲ្យឡើងមក705នាក់ អូមិនបានទៅលើស5នាក់បង រើស5នាក់ដឹងអាម៉េចដែរ អាមិនទេបង បាទបើលើស5នាក់អានឹងតសួរយាយនេះហ៎ និយាយណា លើស5នាក់មកសម្រាប់ប្រមូលសបកកំប៉ុង អូ ទេ សបកក៏កំប៉ុងច្រើនបងណោះ លោកអើយមិនធម្មតាទេណាបាទឲ្យជំរាបសួរម៉ាក់យាយផ អូ ង ម៉ាក់យាយបងណោះ បាទ នេះកបោធំធំ ឲ្យ ណាបង តតានៅម្ដុំតនឹងសិតជូនម៉ាក់ម៉ាក់មកហើយ ខ្ញុំខ្ជិប ហើយគាត់ល្អូទៀតថាលោកមុនការកូនគាត់ថាជួលខ្ញុំអត់បានខ្ញុំទៅឲ្យពីណាមក បាក់ឲ្យពីណាមក ឡើងហើយឥឡូវរួមក្រមស្ពានក៏គាត់ ចា ឥឡូវមកនឹងជួលគាត់ទៀត ចា ចាំមើលនៅកូនពៅគាត់មួយទៀត អូនៅពើមួយទៀតកិច្ចមិនផុតទេ បាទ បង កិច្ចអត់ផុតទេ ចា ហើយជំរាបសួរលោកជំទាវមកកើតអីម្នាក់ឯងទេផង ចាជំរាបសួរលោកជំទាវនេះគាត់ធ្វើកាយដែរបង ហឹមទៅព្រែកចាមថ្ងៃមុនយើងមិនទៅកាត់សក់ក្នុងកូនគាត់ដែរ អញ្ចឹង នឹងហើយ អូយចឹង ឥឡូវនៅអាទឹកនោះមួយនោះ អូ នោះ នៅ អា ទឹកក ទឹកនោះ ដាលហ៎ ហឹម អូ មិនទាន់រកឃើញនៅណាណៃទេនោះ មៀតពេកទេបង នឹង ណោះ ហើយកូនគាត់ដែរ ចាមៀត បាទហើយជំរាបសួរម៉ាក់យាយខាងនេះផ ជំ ង រាបសួរម៉ាក់យាយ នឹងហើយសិតម៉ាក់យាយហើយខាងនេះម៉ាក់យាយហើយម៉ាក់អ៊ំ ជំរាបសួរម៉ាក់អ៊ំ បាទ ស្អាតណាស់បងអញ ហើយ ខ្ជិប ខាងនេះម៉ែ ម៉ែ ហ្នឹងហើយម៉ែ ធី ចាស់ រាធី ហើយ រីឥឡូវដូរឈ្មោះអស់ហើយ បាទ ធីរាធីរីនៅពីក្មេងណា អញ្ចឹងហ៎ ហៅថានាងខួចនាងខួច កាលពីនៅក្មេងសួរគាត់មើលសំឡេងគ្មានណាច្រៀងដូចគាត់ទេ អូដូចអ្នកណាដែរបង បាទ ដូចតារាណាដែរ ហឹមមិនធម្មតាទេដូចណយសំណាងអញ្ចឹង អេ សំឡេងគាត់ ដូចសំណាក់អ្នកល្បីណាបង ហ្នឹង ណោះ ហើយ ចា ហើយអូនឯងដែរមកជម្រាបសួរណាបាទលោកពូបាទ ញាក់ជើងតិចចូលទៅទាត់អូននៅ អូពីមុនបានទេ ជំរាបសួរញាក់ជើងបងមើល ពីមុនបានទេគាត់ គាត់អាចបង គាត់ចូលចិត្ត ចូលចិត្តសប្បាយបងណា សប្បាយហ្នឹងហើយ ចាចូលចិត្តសប្បាយខ្ញុំក៏ចូលចិត្តដែរបង ហ្នឹងហើយឲ្យថានេះដឹកនាំគេមុនគេហើយ ចាបង ស្រឡាញ់តែរំវងទេ រំវងគាត់រំធ្វើមិនដែរបង ហ៎ គាត់រំធ្វើមិនដែរ ពីតើអូនឯងទៅសួរគាត់មកសួរខ្ញុំខ្ញុំមិនដឹងតើ យូរពេក តើទៅសួរគាត់ទៅហ្នឹងហើយ ជំរាបសួរ បាទអូ លោក យលោក ឯកត ស្រី លោកជំទាវ អូនណា ចាស្រស់ស្ដាប់បង ម៉ែយាយខាងនេះកបោបតូចតូច តូចតូ តូ ច ច តូច តូចហើយខាងនេះ ដុល្លារពេញពឹក ប៉ុណ្ណាណៃ បណ្ណាណៃ អូយ ចា នេះអូនឯង ធ្វើកាយដែរប អូ ង នឯងមិនមានមើលឃើញថាដុល្លារនៅ ដុល្លារ មិនមែនទេ គាត់អោបជាប់មានតែលុយណាបង ធំណាស់ ធំអីទេ ផ្លែឈើហើយចំនួននៅពេញនោះមក អូទៅដាក់ផ្លែឈើធ្វើអីពេញកបោបហ្នឹង អឺនិយាយលេងទេកបោប ចា គាត់ បង ធំសត្វលុយមែន ចា ណា ចាបង ហើយលោកស្រីខាងនេះ អូចាបង មកពីប្រទេសណាអូនឯងដឹងដែរ អត់ដឹងទេបងប្រហែលជាមិនចិត្តជើងទេ មកពីជប៉ុន អូចាជម្រាបសួរបងខ្ញុំអត់ចេះនិយាយជប៉ុន ហើយអត់ចេះខ្មែរទេមក អត់ចេះខ្មែរ អត់ចេះខ្មែរមកបានសោះ បងទៅនិយាយជប៉ុនមួយគាត់តិចទៅ អូនឯងចូលសួរគាត់ ខ្ញុំមិនចេះ ចេះគាត់សួរគាត់មើលគាត់ចេះនិយាយអត់ ជម្រាបសួរម៉ាក់យាយ មិនមែនជប៉ុនទេខ្ញុំខ្មែរតា អូ ខ្មែរតបង ច្បាស់ឲ្យចេះលោកអើយខ្ញុំមើលទៅគាត់ស្មានតែជនជាតិជប៉ុន តែ មែន យើងនិយាយចឹងគាត់ឆ្លើយមួយយើង ដល់ ឯង ហើយ បានតែញឹម ស្រាប់ដល់ពេលអូនឯងទៅជំរាបសួរឯងយើងមិនមែនជប៉ុនទេខ្ញុំខ្មែរទេ ចាបងនេះបងណាយើង យ៉ាងម៉េចទៅអូន យើងគិត ចូលទៅផ្ទះលោកផល្លាមកសម្បត្តិឥឡូវ ឥឡូវចេះអូនណាយើងទៅទាំងពីរនាក់ក៏យើងអត់ស្គាល់ដែរបើចឹងទេអូនឯងចូលទៅពឹងបរោះទាំង3នាក់ហ្នឹងដើម្បីឲ្យគាត់ជូនទៅផ្ទះលោកភពលាសម្បត្តិ ចាតែជំរាបសួរលោកផលទាំង3លោកផលសុំម្នាក់ជូនខ្ញុំទៅផ្ទះលោកផល្លាមកសម្បត្តិបានអត់ មិនបាច់កិច្ចទេស្គាល់ដែរអាទិត្យអូអាទិត្យនេះធានាថាស្គាល់ហើយអឺ បងឡើងមកនឹងស្រឡាញ់អូនអត់បងនឹងចូលចិត្តអូនអត់ ចូលចិត្តចូលចិត្តអូចូលចិត្តអីបងអាបងចូលចិត្តអីដែរហ្នឹង ចូលចិត្តតែសម្រាប់ អូចូលចិត្តអាឡម៉ង់ចឹងឯតាបានយើងនិយាយមិនសូវ កុំ ច្បាស់ ថយពេក បង ជាប់ យើងស្លៀក មើល ពាក់ ដៃ បែ ដៃ បបរោះ ដៃ ខ្មែរងាក អត់ មក មានអោបចឹងអើ បែរទៅមុខ ទៅ ជំរាប មុខមើល សួរពុកម៉ែបងប្អូនយើងឈ្មោះអីគេបង បាទឈ្មោះសុកងួនបាទ ចាស់សងួនបងសងួនជំរាបសួរពុកម៉ែបងប្អូនអីបងប្អូនសងហ្នឹងក៏រឹងអីរឹងម៉េះ អើឥឡូវឥឡូវចេះជំរាបសួរលោករួចហើយណាបាទនៅចុងខាងក្រោយផ្ទះលោកមេបានឹងឆ្ងាយណាស់ហើយអាទិត្យឯងជូនខ្ញុំទៅផ្ទះលោកមេបាបានទេ បាទ អើបើបានយើងជិះម៉ូតូជិះកង់មកទៅ ជីកទុំរុយ យេកតុំរុយនៅលើនេះហើយនេះវាខ្លាចត្រូវនេះឥឡូវយើងនៅដីដូចគ្នាអញ្ចឹងយើងជិះអីទៅជិះ ជីម៉ូតូ អូជិះម៉ូតូហើយអាទឹកឯងយកម៉ូតូមកដែរ យក អើបើយកមកដប់មីនាងនេះទៅផ្ទះលោកភពបលាសម្បត្តិហ្នឹងហើយហ៎ឥឡូវឥឡូវដាក់ឥឡូវយើងអ្នកដប់គេដប់ហ៎ហ៎ហើយមុនឡើងជិះម៉ូតូយើងត្រូវធ្វើម៉េចអេ គាត់ឡើង អូយអាគាត់នេះក៏ម៉េះម៉េះបាយអើយ គាត់ឡើងបងធា អា ក់ ទឹកនេះអត់ទាន់វត្តជើងឡើងផងធាក់មុន ខ្លាចតែ មុនលបងក៏យើងដៃកាន់ចកោកាន់ចកោខាងណាគេ ជប់អានសិនបងអូនឡើង អើខាងនេះគេអាចាំគេក្រោយផងអឺអឡើងហើយម៉ូតូនោះវាខូចទេ ធាក់ ម៉ូតូ ខាងឆ្មាំឯណាមានឆ្មាំ មកវិញនៅខាងឆ្វេងទេ អូអូ អូគេវត្តចន្ទល់ឯងនឹងវាភ្លេចគេវត្តចន្ទល់អកាន់ដៃឆ្កូតម៉ូតូមកមិនតន់ឆេះទេអត់តន់ឆេះទេហ៎ ក៏បញ្ញាប់ទៅទៀត អូជ្លក់សាំងទេបើកមើលសាំងអស់ហើយទេបើកសាំងហ៎ ទៅបើកអីកន្លែងហ្នឹងសាំង នេះអត់ ទៅ បើកមើលសាំងមកលាត់នៅតំណាងវិញអញអើយ នេះក៏ប្លែកប្លែកម៉េច ហ្នឹងហើយហ៎ទៀតដៃនោះអត់ញាស់ផងអញអើយអូហ៎មួយទៀតញ៉ាំអូយចិត្តឆេះចិត្តឆេះមួយទៀតឆេះញ៉ាំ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 ហើយមិនបញ្ចូលលេខតែផ្ទះលោកបាយណាវិញផ្ទះលោកបាយគេស្គាល់ផ្ទះលោកបាយណាវិញហ៎ឲ្យលឿនតែអរិយដៃខ្យល់អញ អូនម្ចាស់បង ចាំមិនទៅម្ចាស់អូន ម្ចាស់អូន យ៉ាងម៉េច ដាក់លេខឆក់ឆក់ អូយដាក់លេខឆក់ណាឥឡូវមកដល់ផ្ទះលោកមេបាហើយបើចឹងទេទៅជម្រាបសួរលោកមេបាសិនវាយចទួលម៉ូតូមកជម្រាបសួរយ៉ា ជឿសួរ គឺជាជំរាបសួរលោកមេបាបាទថាពិតប្រកបហើយនឹងលោកមេបាទៀតណាហ្នឹងហើយបាទថយក្រោយវិញមកអឺអឺមើលចំណាអញហើយបោកមកនេះមកឲ្យចំបែរមុខទៅណាអឺហ្នឹងហើយហើយកលេចមើលទៅស្រីស្អាតមើលមុខប៉ុណ្ណឹងស៊ីបានទេ អត់ហ៎ បាច់មូលហេតុអី លេបចូលលេបបានដែរ លេងចូលបានដែរមកបង នេះអាគាត់គេលេបលេបមើលពោះថ្នាំហ្នឹងហ្នឹងហើយឥឡូវបំបានយើងក៏ពិតភ្នែកណាហ្នឹងហើយយើងចាត់ទុកថាឧបកិច្ចទៅណាអឺឥឡូវទាញឧទាហរណ៍ថាឥឡូវបើទាញឧទាហរណ៍ថានាងដើរនៅក្នុងព្រៃឈូនក្បាលវិលមុខចង់ដួលអីចឹងអានទឹកឯងហ៊ានចាក់គេត្រគេឡើងដែរហ៊ានទេ ទៀត អើល្អណាស់ហ្នឹងហើយតោះឥឡូវហុចថ្លៃមីក្រូឲ្យគេបញ្ញាអ អញ្ចឹងកុំភ្លេចកុំឲ្យអូនណែដួលណាបងល្មិចចកេះ នេះនេះទៅណាវិញ អេ អឺ តួសំដែងផង គ្រាន់សំដែងមិនទៅហ៊ានត្រូវគេឥឡូវឃើញគេស្រែកហើយគេដើរដួលអញ្ចឹងយើងចាំចាក់គេត្រូវគេកុំឲ្យដួលដល់ដី ពិតជាស្ងាត់ណាស់ កុំឲ្យធ្លាក់ដល់ដីនេះទេ មកញ៉ៃញងសុំក្តីស្នេហ៍អូយមានក្តីសក់ម្លេះទេ អចាំប្រងអអ អាមិននឹងបង ខ្ញុំមិនទាន់ចូលផ ព្រ ង មធ្វើម៉េចហ្នឹងអាទឹកហ្នឹងចាំគេនេះសិន ចាំគេចូល ចាំគេចូលរូបទៅចូលរូបចាំគេបញ្ចូលតួសិន បងអាអ្នកមានបរោះនៅទីហ្នឹងទេឯណាទៅបរោះ ហើយមិនឆ្លើយ គេអត់មានមេក្របងឯងចេះអត់រឿងគាត់ គាត់នេះស្លុកឯងវិញទៀតណា បងបងឯងជួយទៅមិញបងងួនអូបងងួនមែនបងអាអូននឹកបងណាតើបងងួនមាននឹកអូនទេបងងួន អត់ ហេគេសំដែងខ្មាក់គេណាបងស្អប់បងអាអូនលឹកមកណាបើសិនជាអូនវិលមកដួលបងបីអូនបានទេបងងួន បីឡា បីបានអូនដួលឥឡូវឲ្យបងអូយណែដើមទ្រូងណាបងអូនណែដើមទ្រូងជួយរកដើមទ្រូងអូនតិចអត់ទេ នេះ ដើមទ្រូងរកដើមទ្រូង អោបទ្រូងចេញមក បងអា ធ្វើ អូ ម៉េចកុំ នលឹកមក អត់ដួលធ្វើម៉េច បង អត់ អូនអេ អត់ទុកឲ្យជាប់អស់ ទុកអូនឲ្យជាប់បង អឺទុកឲ្យជាប់អឺ ស្អប់ឯងទៅបងឯង អើមកទី ស្អប់ណាស់ អាកូននេះក៏លែងយកបដ ாய் ហើយលើកគេឡើងវិញអស់លើកឡើងលើកលើ អូយឲ្យលើកណាស់ឲ្យគូតលើកក្រោយ មឿនអើ អូយស្អប់ឯងស្អប់ ហេកុំប្លែង កុំប្រឡែង អើហៅប្លែងតិចតិច កែ ប្លែងអើប្លែង អើយ ថាទុកមកមុខវិញអើបានឈរជាប់ហើយ អាឡើងជាបង ហេអត់ជាប់អត់ត្រង់ខ្លួនទេអានទឹកឯងមានប្រដាប់ដូចទេមានទេ អូយឡើងប៉ះប៉ាំងខ្ញុំឡើងមករក បងអាណាទៅយកនោះយកដូចនឹងណាហោះឥឡូវយើងប្រដាប់ដូចបែរមុខទៅនោះអាទឹកឯងបែរមុខទៅនោះអាគូថេគូតដូចហោះអាគាត់ដូចខ្លាំងណាស់អើយហោះប្លែងដៃមកប្លែង មិនទៅបងឯង អើមិញយកពីជ្រៅដូចឥឡូវរត់ទៅពីមុខវិញដូចពីមុខមកវិញអើហ៎ពីមុខទួលពីមុខមិនស្រើយអើ បើខ្ញុំដូនខ្លាំងអើយមិនមកចឹងវិញ អត់មានដូចចឹងទេហ្នឹងហើយហើយពីមុខពីរត់ 2 ពី3 អើចាហៀងទៀតឯងមកពីចាហៀងមក ពីទៀត អ ដូចតិចតិចដូចតិចតិចអើ អូយស្អប់ហើយហត់តុកតុកតុក ទុកទុកឲ្យហ្នឹង តុកចកេះមកតុកអីលើចកេះវានៅស្អប់ អីអាគាត់មានពូកែដូចពីមុខច្បាស់ ជឿ ចាស់ តែស្អែ ហូយ កនេះបង ហ្នឹងហើយ អរគុណណាស់បងងួន មិនធម្មតា